nhá câu chuyện về số ông bố mình ta bông đừng học từ chiều học ngay nay mình video chạy lại muối chúng mùi nâng camera smart tiếp đây vì loan dầm lên được bông con bàn lên này bịp nắng này phim lớn bánh hà thông đài dương tại chụp đài phim tại chụp hay những cái sai của quạt bây giờ nói đài tại bằng co miền sài lên sài biết nét trên thì các bạn đi vã rồi các anh camera một quạt tập mà tập nét tao bên đây là ok tập đây cho mà mời chúng nó tặng 7 năm ý chúng nó tìm mua đại sủng khăn trên kế nhé chúng nó tìm muối đại tayจะการล่างยอดเป็นเกย์นี่อีวันนี้สับสนเนี่ยแต่ตัวยังไม่หักดิดีแอร์เรอนั่นคือการเนี่ยเป็นเกย์ตีมุ้ยคือหักดีแอร์เรอให้ยังเมย์อย่างใหม่ยังเมย์อย่างพอเส้นเดียวขนมวิดีโอบางอย่างขนมกระจกตัวนะบาดสัญญาบุญตรงบอกกับหอมเลยตามไก่เอาวิดีโอนั้นไม่ได้ท่าให้เลือกเล่นใส่ปีจังบางคนไอ้ทุกคนทำมา100 video thì cứ khui hạt đi nhớ giống bangคนhạt chiên ឬក៏ហៅអីប្រាប់គាត់តាមហ្នឹងទៅគាត់ដឹងគាត់អាចដឹងថាបញ្ហាហ្នឹងគឺ100%ឬក៏99%ទេគឺមកពីហេតុទេអញ្ចឹងណាចំណុចទី2ដែលខ្ញុំចង់បង្ហាញនោះតែវាតែងតែកើតឡើងអូខេជួយគឺតាក់ទងជាមួយនឹងនេះ IP conflict មានន័យថាមានន័យថាចេះមានថានេះ NVR DVR ឬក៏ NVR របស់យើងគឺចាប់បាន IP ប៉ុណ្ណេះ 100.181 អញ្ចឹងទូរស័ព្ទដៃឬក៏កុំព្យូទ័រផ្សេងវាចាប់បានលេខចឹងដែរអញ្ចឹងមានថាវា conflict វាជាន់លេខគ្នាអញ្ចឹងក៏វាដល់សញ្ញាជា message ជាសំឡេងពីចឹងដែរអញ្ចឹងណាអញ្ចឹងអាហ្នឹងក៏ជាករណីមួយដែលតែងតែកើតញឹកញាប់ដែរហើយចំណុចចុងក្រោយដែលតែងតែកើតមានដែរនោះតែខ្ញុំចង់បង្ហាញបងប្អូនទាំងគ្នានោះតាក់ទងជាមួយនឹង adapter វាដូចជាក្នុងអត់មាននៅក្នុងអា subset ហ្នឹងទេអត់មាននៅក្នុងអា subset ហ្នឹងទេអានេះមានតែ default error network disconnect IP conflict អញ្ចឹង illegal login ហ្នឹងទៅប៉ុន្តែអាមួយហ្នឹងគឺដូចជាអត់មានហ្នឹងទេប៉ុន្តែវាស្រែកនៅពេលដែលណានៅពេលដែល adapter របស់វា adapter វាចង់ខូចវាដកភ្លើងអត់គ្រប់គ្រាន់ទៅជូនទៅឲ្យ board របស់ DVR ឬក៏ NVR ហ្នឹងក៏វាអាច alert message alert ជាសំឡេងអញ្ចឹងដែរអញ្ចឹងណាបន្ទាប់ពី alert ហើយអាច alert មកតាមម្ដងរបស់ DVR ហ្នឹងណាគឺលែងដំណើរការហើយអញ្ចឹងនេះជាចំណុចមួយដែរដែលយើងកត់សម្គាល់ថាវាជាបញ្ហាដែលយើងតែងតែជួបផ្ទះអញ្ចឹងណាអរគុណវីដេអូចាត់បែបមានតែប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការទស្សនាវីដេអូសង្ឃឹមថាវីដេអូរបស់ខ្ញុំអាចជួយបងប្អូន